សូមណែនាំលោកអ្នកពីរបៀប hack Wi-Fi ដោយងាយស្រួលបំផុតដើម្បីយើងមិនបាច់សួរ password គេអានេះជាឈ្មោះតានៅជិតផ្ទះខ្ញុំចង់ hack វាជាលក្ខណៈកម្មសិទ្ធិរបស់ខ្ញុំហើយខ្ញុំលុបចូលទៅសិននេះវាចូលហើយតែខ្ញុំសូម cancel password វាចោលខ្ញុំដាក់ទៅខ្ញុំដាក់លុបមកវាចូលខ្ញុំសូមចូលម្ដងទៀតWi-Fi នេះក៏ជាប់ដែរវា no connection for the Windows អញ្ចឹងខ្ញុំសូមធ្វើការ hack វាខ្ញុំចូលទៅ Doom Per ពីចាប់ចេញចេញអូខេពេលនេះយើងធ្វើការ scan វាយើងចុច scan មកនេះជានេះដែលមានចាប់ពី50%ដល់ទៅសូមជឿថាចាប់ពី50%ដល់ទៅទើបយើងអាច hack បានបើវានៅឆ្ងាយពេកក៏ hack មិនបានដែរបាទខ្ញុំសូមចែកឡើងណាយើងចុចវាខ្លាំងនេះពឹបយើងចុច Total Tag ឡើងនេះយើង scan វាម្ដងទៀតបាទនេះគឺការចុចលើមកយើងចុចពី Jumper Start យើងពីនេះចុចកន្លែងណាតែយើងចុចកណ្ដាលទៅលើពុកធ្វើណាការពួកយើងត្រូវឲ្យទៅចាំថារបៀប download ចាំខ្ញុំនឹងប្រាប់ពីរបៀប download របស់ hack Wi-Fi បាទសូមនឹងចាំតិចទៅអូខេនេះវាបានជាប់ហើយ finish ដល់វានឹងធ្វើការ lock ចូលដល់ automatic នេះជា Wi-Fi នេះតាអូវាឆ្លងចូលស្ទើរទៅលើខ្ញុំ connect ចូលនេះតាវាចូលអត់ចូលហើយយើងសូមមើល password យើងឆែក password ក៏បានដែរ password 099827727ហើយខ្ញុំសូមឲ្យលោកនេះរបៀប download file ពួកយើងចូលឥឡូវយើងចូលទៅណាមើលណាយើងវាយពាក្យwww dot forceadit.com ហើយយើងចង់ download Wi-Fi នេះយើងឈ្មោះ Doom Per Visa version 30.1 យើងតែទៀត Doom Per size 10.1 គេទៅការ search បាទពេលនេះចេញមកហើយបាទយើង download មកនេះជាឡើងកម្ពុជានឹងចុចលើនេះមកហើយ download ពេលយើងធ្វើការ download ហើយយើង
ត្រូវតែមាន net friend ដោយក្នុង computer របស់យើងអញ្ចឹងទៅយើងអាចទៅឡើងទៅទេអូខេខ្ញុំจะចាំឲ្យខ្ញុំសុំបែបវិញមកចូលធំនេះបាទហើយវានឹងចេញផ្ទាំង download ឲ្យមកយើងចុចកន្លែង download យើងចុចកន្លែង download នេះមកហើយយើងចុចកន្លែង free download វាយើងរងចាំ20 វិនាទីសិនបាទសូមចាំអត់ឡើយទៅអូខេវានឹង load ចេញ file download អានេះខ្ញុំ download មកយើងបើកវាមកនេះជា file download យើងបានហើយខ្ញុំសូមទៅមើលកន្លែង download នេះកន្លែង download ជួបដល់បាននេះជា number ដែលយើង download មកមិញតោះមកជាចូលទៅ download file មួយទៀតឈ្មោះថា INS ហើយយើង search មកបាទវានឹង load ចេញឲ្យមកនេះជា INS ដែលយើងចង់ download មកនេះហើយយើងចុចលើវាមកយើងចុចពាក្យ download យើងចុចពាក្យ free download free ដល់ហើយរងចាំវា20 វិនាទីវានឹងឲ្យយើង download automaticចាំតែវាពង download សូមជាថា Wi-Fi ដែលខ្ញុំហាក់មកនឹងគឺនេះថាវានិយាយថាលឿនណាស់ speed វាខ្លះលឿនណាស់មិនជីចូល2 មេ3 មេ 4 មេណាហើយធ្វើការ download បញ្ញាខ្ញុំសូមបាត់អូខេហើយយកបាត់មកពី file IMD នេះយើងជាពាក្យ set up ដោយសារតែខ្ញុំបាន set up ហើយដោយសារតែខ្ញុំបាន set up វាពីមុនមកហើយនេះវាក៏នៅក្នុងនេះជើបខ្ញុំcancel ចាទៅបងប្អូនចង់ដល់បងប្អូនធ្វើតាមខ្ញុំទៅនឹងបានណាអូខេខ្ញុំសូមអរគុណក្នុងការទស្សនាវីដេអូរបស់ខ្ញុំ